Schutz, Pusche, Aue. Please. Everybody stand by. Some Scott! Alright. Cameras are rolling. Jeremiah? Alright, let's play it, please. Alright, JP? Yeah, ready? And 3, 2, 1, action. Thank you.
Bang, bang. ស្លាប់ហើយនៅងើបទៀតលោកបាទសบายចិត្តមែនតើបងសូរ៉ាមកលេងហ៎ហើយនៅមិត្តភ័ក្ដិហើយមានម៉ាក់ទៀតនេះបងសូរ៉ាមិនទៅជិះអញ្ចឹងទៅនឹកយូរពេកឡូអូយតារំល្អអាកាសធាតុល្អបាយបាយវូមកចេញសិចិនថាទៅសូវជួងទៅជីវិតអត់ទេវិញអូមកចេញសិចិនថាទៅសូវជួងទៅអូមកចេញសិចិនអូមកចេញសិចិនថាទៅសូវជួងទៅជីវិតអីសូឡូតាមលឹកទីមានហត់ដល់មកជាវីដេអូដែលបងនិយាយទៅវីដេអូនេះមិនថតយូរហើយហើយនឹងទុកយូរដែរបើមិនដល់ឥឡូវការជំនាន់សមរឿងដល់ប្រៃនឹងមុនសមសមឬមុនលេងរឿងទៀតវាចូលលក្ខណៈ2ឆ្នាំ2ឆ្នាំជាងនេះយកវីដេអូមួយហ្នឹងហើយមកដល់ឥឡូវនេះមិនដែរសម្រាប់ទៅនៅទឹកធាមែនទេអូខេទាំងអស់គ្នាចង់និយាយថា
វីដេអូខាងមុខនោះគឺជាការហាត់សមមុននឹងនាងខ្ញុំថតរឿងវាលប្រមាញ់ជាមួយនឹងហ្សាំងពូលីហ្សាំងពូលីគឺជាតួឯកប្រុសនៅក្នុងរឿង Jailbreak បំបែកគុកបងទាំងអស់គ្នាបានដឹងរឿង Jailbreak ទៅវិញខ្លាំងមែនទេហើយហ្សាំងពូលីគឺជាជនជាតិខ្មែរកូនខ្មែរប៉ុន្តែគាត់ទៅនៅប្រាំហើយញ៉ាក់នឹងសប្បាយចិត្តមែនតើគាត់គឺជា idol របស់ខ្ញុំហើយខ្ញុំស្រឡាញ់ការសម្ដែងរបស់គាត់ខ្ញុំស្រឡាញ់ការវាយតប់អូយការអូយ action គាត់គឺលើមែនតើហើយអ្វីដែលមានមោទនភាពគឺគាត់មកមកប្រៀនខ្ញុំប្រើប្រាស់កាភ្លើងផ្ទាល់ហើយនៅក្នុងការប្រើប្រាស់កាភ្លើងនេះផងដែរខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់ថាខ្ញុំចំណាយពេលតា2ទៅ3ម៉ោងក្នុងការរៀនវាហើយវាអត់ស្រួលទេអូយពិតជាពិបាកក្នុងការកាន់ក្នុងការប្រើប្រាស់ហើយក៏កាយវិការក្នុងភ្នែកយូរគឺពីក្បាលដល់ចុងជើងយើងត្រូវការប្រើប្រាស់វាយ៉ាងម៉េចអូយចឹងគឺវាអត់ងាយស្រួលប៉ុន្តែខ្ញុំគិតថាខ្ញុំសប្បាយចិត្តព្រោះអីវាគឺជាអ្វីដែលខ្ញុំស្រឡាញ់ហើយការតាំងចិត្តខ្ញុំបានស្រឡាញ់មែនគឺ director ក៏ដូចជា Zombie ក៏ស្រឡាញ់នៅការសម្ដែងហើយយ៉ាប់ខ្ញុំផោកខ្ញុំផោកខ្លួនឯងហើយអត់មានអីច្រើនទេខ្ញុំនៅតែចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ទៅចូលរួមនៅក្នុងថ្ងៃទី19ខែ9នៅខែក្រោយយើងនេះឯងនឹងចាក់រឿងវាលប្រមាញ់នៅលើរោងកុនគ្រប់រោងកុនទាំងអស់នៅប្រទេសកម្ពុជាហើយដូចជាយកទៅដល់ខេត្តទៀតហ្នឹងអញ្ចឹងទាំងអស់គ្នាទាំងទីទាំងអង្គត្រទាំងអស់គ្នាណាដែលទួលស្រីគឺឯស្រីគឺនាងខ្ញុំឌីសេនីតាដែលជាកូនខ្មែរទួលឯស្រីគឺជនជាតិខ្មែរហើយទួលឯប្រុសគឺជនជាតិចិនហើយនឹងមានជនជាតិថៃនិងមានអាកាផ្សេងទៀតចូលរួមច្រើនមែនទែនហើយវាជារឿងមោទនភាពមួយដែលយើងបានចូលរួមនៅក្នុងរឿង International ដែរហើយយ៉ាអត់មានអីក្រៅពីអ្វីដែលខ្ញុំស្ដាយបំផុតគឺនៅក្នុងរឿងត្រូវលុបភាសាចិនចោលនៅក្នុងរឿងហ្នឹងខ្ញុំនិយាយភាសាចិននៅក្នុងរឿងហ្នឹងគឺយើងប្រើភាសាបរទេសទាំងអស់ព្រោះវាយកទៅសម្ដែងនៅក្រៅប្រទេសដែរយកទៅ show នៅក្រៅប្រទេសដែរប៉ុន្តែដោយសារតែយើងមកស្រុកខ្មែរយើងយើងត្រូវការបកខ្មែរទាំងអស់ទៅឲ្យយល់នៃទាំងអស់ពីព្រោះអីភាសាខុសគ្នាថៃផងចិនផងខ្មែរផងអញ្ចឹងតែយើងស្ដាប់អត់យល់អញ្ចឹងណាអ្នកស្ដាប់ថៃផលវាលឿនពេកយើងមើលអត់ទាន់អញ្ចឹងណាក៏ត្រូវតម្រូវឲ្យឌីសនីតាបញ្ចូលសម្លេងខ្មែរវិញអូយកុំអីបានប្រឹងទឹកប្រសាឲ្យបងប្អូនមើលអូយឌីសនីតានិយាយចិនហួយស្ដាប់អត់បានហ្មងអូខេទាំងអស់គ្នានិយាយលេងតែអូខេកុំតិចណាទៅចូលរួមមើលរឿងវាប្រមាញ់នៅគ្រប់រួមកុនទាំងអស់គ្នានៅថ្ងៃទី19ខែ9ឆ្នាំ2019ខែក្រោយយើងនឹងអាចសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់នឹងពេញចិត្តរឿងមួយនេះហើយនឹងគាំទ្រនិងលើកស្ទួយសិល្បៈខ្មែរជាពិសេសស្ត្រីខ្មែរនេះដែលបានឈានជើងចូលនៅក្នុងអន្តរជាតិណាអរគុណច្រើនមែនតើអរគុណនៅការគាំទ្ររាល់ការសម្ដែងរបស់នីតាមិនថាគ្រប់ទម្រង់ណាទេអរគុណច្រើនមែនតើសង្ឃឹមថានីតានឹងផ្ញើក្តីនឹករលឹកនេះក៏ដូចជាការស្រឡាញ់នេះនៅតែដាក់នៅក្នុងចិត្តបងប្អូនទាំងអស់គ្នាជារៀងដរាបអរគុណជំរាបលាស្រឡាញ់ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎បាយ